រឿងកាន់តែក្តៅគណៈនេះជប៉ុនប្រឆាំងតូវ៉ាចម្ពោះចិនការផ្អាកចេញតិដ្ឋការសម្រាប់ពរដ្ឋជប៉ុនជប៉ុនបានធ្វើការតូវ៉ាប្រឆាំងនឹងចិនចំពោះការផ្អាកចេញតិដ្ឋការសម្រាប់ពរដ្ឋជប៉ុននឹងបាននាំឲ្យលົບចលវិធានការសង្ស្ក្របែបនេះនេះបើតាមនេះខតការឡៃនាយករដ្ឋមន្ត្រីលោកគីរូកាស៊ូម៉ាសតូណូបាននិយាយការវិថ្ថ្ងៃពត់លោកម៉ាសតូណូបានប្រាប់សនសិដ្ឋក្សត្រមួយថា វ <Sess> ិគូអសោកស្ដាយដែលចិនចាត់វិធានការឯកតោភេគីដោយផ្អាកតិតតកាដីសារហេតផផ្សេង២វីរុសកូវីដ -19 ចំណាត់ការរបស់ចិនធ្វើឡើងក្រោយពីជប៉ុនបានរត់បន្ទឹងការគ្រប់គ្រងកូវីដ -19 តាមព្រំដែនសម្រាប់អ្នកដំណើរទៅវិចិនដែលរੂមមានតម្រូវឲ្យធ្វើតេស្តបញ្ជាក់ថាមិនមានកូវីដ -19 នៅ72ម៉ោងចុះមុនចេញដំណើរជាអវ័យដែលចិនបេកាំងចាត់តុកថាជាការរើអើងនិងបានប្រមានចាត់វិធានការឆ្លើយតប នៅពេលត្រូវបានគេសួរអំពីការគ្រប់គ្រងព្រំដែនលោក Masunou បាននិយាយថារដ្ឋាភិបាលជប៉ុននឹងឆ្លើយតបសមស្របឯកលើស្ថានភាពកូវីដ -19 នៅចិននិងព័រមីញបញ្ចេញដោយចិនសូមបញ្ជាក់ថា ជាការឆ្លើយតបដងរបស់ខ្លួនទៅនឹងការណង់គ្នារដ្ឋបន្តឹងលើអ្នកដឹកនាំមកវិចិនរដ្ឋាភិបាលទីក្រុងប៉េកាំងកាលពីថ្ងៃអង្គារបានរៀបបកទៅក្រេខានត្បូងនៅជប៉ុនចម្ពោះអ្វីដែលខ្លួនហៅថាការរដ្ឋបន្តឹងការទូរដំណើរបែបព្រះអាងដោយ ph ាកចេញទៅតាការយៈពេលខ្លីសម្រាប់អ្នកដឹកនាំមកពីប្រទេសទាំងពីរស្ថានទូតចិននៅទីក្រុងសេអ៊ូលបាននិយាយថាខ្លួននឹងឈប់ផ្តល់តេតថាការដល់ជនជាតិកូរ៉េខាងត្បូងសម្រាប់មកធ្វើទេសចរធុរកិច្ច ការព្យាបាលជំងឺឆ្លងកាត់និងបញ្ហាបតរខ្លួននៅចិនហើយបានបញ្ជាក់ថាគ្រូនឹងដកចេញការផ្អាកនេះដោយរាប់ណារដ្ឋាភិបាលទីក្រុងសេអ៊ូលដកចេញការរឹតបន្តឹងបែបរើអាវលើអ្នកដំណើរចិនក្រុមខាងត្បូងកាពីត័យទី30ខេត្តធូបាននិយាយថាខ្លួននឹងចូលរួមប្រទេសមួយចំនួនដូចជាជប៉ុននិងអាមេរិកក្នុងការទីមទីឲ្យអ្នកដំណើរទៅពីចិនបង្ហាញផតថាងថាបានធ្វើតេស្តអវិជ្ជមាន Covid-19 រយៈពេល48ម៉ោងមុនចាក់ចេញដំណើរ និងតេស្តរកមេរោគគូវីដម្ដងទៀតនៅពេលទៅដល់ខ្លួនក៏បានរដ្ឋប័ត្រជំនឿចិត្តចិនចំពោះការមកទស្សនារយៈពេលខ្លីនិងបញ្ឈប់ការពង្រីកការហើមកវិចិននៅពេលមានដំណឹងថាគូវីដ19កំពុងតែរដ្ឋប័ត្រប្រទេសដែលមានប្រជាជន1ក្បៀស4000លាននេះនៅជប៉ុនសាពរមេខ្សដោបាននិយាយថា ບັນດາទីភ្នាក់ងារធ្វើដំណើរបានជួបដំណឹងថាតន្ត្ឋការចិនសម្រាប់អ្នកដំណើរជប៉ុនត្រូវបានផ្អាកការពិខានអังกฤษអ្នកនាំពាក្យក្រសួងការបរទេសចិនលោក Wang Wenbin បាននិយាយថារដ្ឋវិបត្តិក្រុងប៉េកាំងប្រឆាំងយ៉ាងមុះមុតចំពោះការរឹតបន្តពឹតចូលប្រទេសបែបឬអើង ដែលកម្ពុជាអនុវត្តដោយប្រទេសមួយចំនួនមកលើប្រទេសចិនហើយចិននឹងចាត់វិធានការឆ្លើយតបវិញសូមបញ្ជាក់ថាចិនកំពុងប្រឈមនឹងការប្រកបការទូតដំណើរពីប្រទេសជាង10ក្រោយខ្លួនលប់ចោលច្បាប់គ្រប់គ្រង Covid-19 តាំងរੰងបើកប្រំដែនឡើងវិញប្រទេសទាំងនោះរួមមានឥណ្ឌាកាណាដាអូស្ត្រាលីបារាំងអ៊ីតាលីអេស្ប៉ាញស៊ុយអែតអាមេរិកជប៉ុននិងកូរ៉េខាងត្បូងបាទរីចំពោះអត្ថបទព័ត៌មាននេះសូមតាមដានតបនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ ងគ្របលា